ជំរាបសួរអំពូមីងបងប្អូនទាំងអស់គ្នាចឹងថ្ងៃនេះសំណាងនិយាយអំពីគ្រោះថ្នាក់ចរាចរណ៍បន្តិចបងប្អូនហើយគ្រោះថ្នាក់ចរាចរណ៍កើនឡើងខ្លាំងមែនតើបងប្អូនអរគ្នាខ្ញុំនិយាយមែនណាអ្នកនរគ្នាចឹងបងប្អូនសូមធ្វើដំណើរដោយសុវត្ថិភាពទាំងអស់គ្នាមិនថាបងប្អូនធ្វើផ្លូវចិត្តផ្លូវទីឆ្ងាយទៅណាមកណាសូមឲ្យមានសុវត្ថិភាពទាំងអស់គ្នាចឹងបងប្អូនទៅមកណាកុំភ្លេចការពាក្យពាក់មួកសុវត្ថិភាពឲ្យបានគ្រប់គ្នាណាអ្នកនរគ្នាមិនថាមនុស្សតូចមនុស្សធំឬក៏បងបងវ័យជំទង់បញ្ញំឬក៏ធំជាងនំបងប្អូនទាំងអស់គ្នាចឹងបងប្អូនមួយបងប្អូនដល់ចប់កុំភ្លេចជួយ like ជួយ share សំណាងអ្នកមួយផងដើម្បីបង្កើតមេតិកាថ្មីថ្មីសម្រាប់បងប្អូនទស្សនាសុខនៅក្រៅប្រទេសចឹងសំណាងជាអ្នកផលិតវីដេអូដែលមិនបំពុលសង្គមទេអ្នកនរគ្នាចឹងអ្វីដែលខ្ញុំខំប្រឹងគឺការតស៊ូភាពទៅមុខនិងភាពរីកចម្រើនជីវិតដែរយើងត្រូវតតស៊ូបងប្អូនការការងារអីក៏ដោយវាមិនស្រួលទេបងប្អូនថាការងារផលិតវីដេអូហ្នឹងក៏វាមិនស្រួលដែរបងប្អូនយើងត្រូវកាត់យើងត្រូវប្រើខួរក្បាលមែនតើបងប្អូនអញ្ចឹងយើងប្រើចំណេះដឹងចំណេះវិជ្ជាយើងរៀនហ្នឹងបងប្អូនដល់គ្នាយើងប្រើវាឲ្យអស់តាមលទ្ធភាពយើងអាចធ្វើបានបងប្អូនដល់គ្នាជាតែខ្ញុំអាចមិនអាចដាក់មកដោយសារមកខ្ញុំវាអស់ថ្មហើយដល់អស់គ្នានិយាយមែនណាយកអត់មាននិយាយលេងមួយបងប្អូនទេអញ្ចឹងអ្នកនរគ្នាខ្ញុំធ្វើវីដេអូនេះនៅក្នុងបន្ទប់អញ្ចឹងតែអត់មានភាពសលេងស្ងប់ស្ងាត់តែយើងអាចធ្វើវីដេអូបានអញ្ចឹងអ្នកនរគ្នាអ្នកគ្នាយើងក៏គ្រប់ត្រសំណាងជួយ like comment ជួយ share ឬក៏ជួយ repost វីដេអូនឹងអ្នកមួយផងអ្នកនរគ្នាការចែករំលែកឲ្យបងប្អូនឃើញទាំងអស់គ្នាថ្ងៃណាមួយខ្ញុំនឹងអាចធ្វើបានអញ្ចឹងអ្នកនរគ្នាគឺតែខ្ញុំត្រូវតែតស៊ូតមុខដើម្បីខ្លួនឯងដើម្បីគ្រួសារនិងដើម្បីសង្គមនិងប្រទេសជាតិប្រទេសជាតិយើងអាចញ៉ាំដោយសារយើងត្រូវតែតស៊ូអ្នកនរគ្នាធ្វើការត្រូវមានសាច់ចរិតត្រឹមត្រូវមិនកេងប្រវ័ញ្ចអ្នកដទៃបងប្អូនមិនថាបងប្អូនអាជីវកម្មអាជីវករករណីរោងចក្រឬក៏បងប្អូនធ្វើការអ្វីក៏ដោយត្រូវមានភាពស្មោះត្រង់ទៅភាពស្មោះត្រង់អាចរីកចម្រើនបានបងប្អូនអរគ្នាចឹងបងប្អូនការងារអីវិញក៏ដោយវាមិនស្រួលទេអញ្ចឹងអ្នកផលិតវីដេអូហ្នឹងសូមឲ្យផលិតវីដេអូដែលមានគុណភាពវីដេអូដែលមិនបំពុលសង្គមបងប្អូនអរគ្នាទៅទៅវីដេអូដែលមិនជេរបចោលគ្នាអ្នកនរគ្នាហ្នឹងគឺសំខាន់មែនតើហើយវីដេអូដែលមិនធ្វើឲ្យប៉ះពាល់អ្នកដទៃគឺការកុំយករូបគេយកមកផុសផ្ដេសផ្ដាសហើយឬក៏រូបដែលយើងមិនត្រូវគួរផុសវានឹងអាចជាប់នឹងគេ copyright បងប្អូនអរគ្នាមិនថាបទចម្រៀងមិនថាសំឡេងមិនថាអីក៏ដោយបងប្អូនដែលយើងយកវីដេអូរបស់គេទៅផុសវាវានឹងជាប់ copyright តែម្ដងចឹងគឺយើងជាអ្នកផលិតអយើងអាចមានសិទ្ធយើងផ្ដាំងបានអ្នកគ្នាមិនថាបងប្អូនធ្វើវិទ្យាតាម TikTok ក៏ដោយ Facebook ក៏ដោយ YouTube ក៏ដោយអ្វីក៏ដោយវាមិនស្រួលទេអ្នកនរគ្នាយើងចាប់ពីចំណុច0ទៅអ្នកនរគ្នាការចាប់ដើមយើងអាចថ្ងៃណាមួយយើងអាចរីកចម្រើនបានអ្នកនរគ្នាការមេតិកាបងប្អូននឹងធ្វើឲ្យបងប្អូននឹងមើលច្រើនមែនតើចំនួនរាប់ម៉ឺនរាប់សែនរាប់លានរាប់លានអ្នកបងប្អូនអរគ្នាអញ្ចឹងគឺខ្ញុំសប្បាយចិត្តមែនដែលយើងទទួលបានអ្នកមើលរហូតដល់1លានអ្នកខ្ញុំទៅស្នឹកស្មានមិនដល់ទេបងប្អូនអរគ្នាទទួលបាននៅក្នុង TikTok អ្នកនរគ្នាចំនួន10000 1លានអ្នកគឺច្រើនមែនតើបងប្អូនអរគ្នានិយាយទៅក្នុង YouTube ខ្ញុំទទួលបានអ្នកមើលច្រើនដែរអ្នកនរគ្នាអញ្ចឹង Subscribe ខ្ញុំវាមិនតឡើងដល់អ្វីដែលអញមិនតរកលុយបានគឺ Subscribe 1K អ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាជួយ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីមុនគេអ្នកនរគ្នាយើងជួបគ្នាវីដេអូក្រោយជំរាបលាអ៊ំមីងទាំងអស់គ្នា។